ព័ត៌មានដាច់ដាល័យមួយទៀតវិញលោកហ៊ុនសែនបានផ្សាយសារប្រមានຈັດវិធានការផ្លូវច្បាប់ចំពោះអ្នកសារពោរមានទាំងឡាយណាដែលបំពានច្បាប់មិនគោរពវិជាជីវៈនិងប្រព្រឹត្តអំពើទុច្ចរិតធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមក្នុងសាលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងទិវាចំណប់រាជរងប្រមុខរដ្ឋាភិបាលកម្ពុជាជាមួយអ្នកសារពោរមានលើកទី5នៅថ្ងៃទី14ខែមករាឆ្នាំ2021នេះក្នុងសាលិខិតនោះលោកហ៊ុនសែនបានលើកឡើងថាក្នុងរយៈពេលមួយឆ្នាំខាងកន្លងទៅនេះមានអ្នកសារពោរមាននឹងជន់ឱកាសនិយមមួយចំនួនតូចបានប្រព្រឹត្តស្ថាប័នព័ត៌មានដើម្បីធ្វើសកម្មភាព ទុច្ចរិតមួយចំនួនសកម្មភាពទុច្ចរិតទាំងនោះមានដូចជាចម្រិតទៀបប្រាក់ជាធនធានក្នុងការមិនច្បាប់សាយឬលុបព័រមីនដែលបានច្បាប់សាយការដាល់ទួនាទីជាចៅក្រមកាត់សេចក្តីនៅរឿងទំនាស់បញ្ហាដីធ្លីការផ្សព្វផ្សាយព័រមីនមិនពិតបំផង់សភាពការជេរប្រមាថញុយញងក្នុងបពលសង្គម១៣ប្រផលប្រយោគផ្ទាល់ខ្លួនជាដើមលិខិតរបស់លោកហ៊ុនសែនដដាលក៏បានណែនាំដល់អ្នកសារព័រមីនទាំងអស់ត្រូវប្រកាន់ខ្ជាប់នូវវិជ្ជាជីវៈឱ្យបានត្រឹមត្រូវនិងគោរពច្បាប់ស្តីពីរបបសារព័រមីននិងគោលការណ៍ពាក្យស្លោកដែលលោកដាក់ចេញ កាលពីចំនួនអ្នកកសិកម្មកាលពីឆ្នាំមុនថាគុំបំពៀនសិទ្ធិអ្នកដីក៏បានពលិការពឹតលោកហ៊ុនសានបញ្ជាក់នៅក្នុងលិខិតនោះថារាជរដ្ឋាភិបាលនឹងមិនអត់ឱនឲ្យអ្នកសាព័រមានដែលបំពៀនច្បាប់មិនគោរពវិជាជីវៈហើយប្រព្រឹត្តអំពើទុច្ចរិតចោរក្រោមស្លាកសាព័រមានបំរើផលប្រយោជន៍ផ្ទាល់ខ្លួនធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់របៀបរៀបរយសង្គមនោះឡើយទោះជាយ៉ាងនេះក្តីក្នុងជំបជាមួយអ្នកសារព័រមានកាលពីខែមករាឆ្នាំ2020លោកហ៊ុនសានបានប្រកាសជួយគាំពីផ្លូវច្បាប់សម្រាប់អ្នកសារព័រមានដែលរងនូវពីបដិ នេះនេះដោយផ្ដាល់ជាមេតាវីជួយកាពីប៉ុន្តែលោកបញ្ជាក់ពេលនោះថាលោកកាពីតែអ្នកសារព័ត៌មានដែលមិនធ្វើខុសច្បាប់តែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយអង្គការអ្នកកាសែតគ្មានព្រំដែន Reporters Without Borders បានផ្ដាល់ចំណាត់ថ្នាក់សេរីភាពព័ត៌មាននៅកម្ពុជាកាលពីឆ្នាំ2020កន្លងទៅមានលេខរៀង144ក្នុងចំណោមប្រទេស180ចំណាត់ថ្នាក់នេះបានថយចុះមួយលេខបើប្រៀបធៀបទៅនឹងឆ្នាំ2019ការថយចុះនេះបន្ទាប់ពីមានការចាប់ខ្លួនអ្នកកាសែតអ្នកប្រើប្រាស់បណ្ដា បានសុគុំក្នុងការបញ្ចេញមតិជាបន្តបន្ទាប់ព្រមទាំងមកកើតច្បាប់ថ្មីថ្មីដែលមានលក្ខណៈបំបត្តិសិទ្ធិសេរីភាពអ្នកសារព័ត៌មានជាដើមសេរីភាពសារព័ត៌មាននៅកម្ពុជាកាន់តែបន្តធ្លាក់ចុះជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2017មកបន្ទាប់ពីមានការបិទស្ថាប័ន សារព័ត៌មានអង់គ្លេសមួយចំនួនដូចជាកាសែត The Cambodia Daily និងស្ថានីយ៍វិទ្យុផ្សាយបន្តនៅវិទ្យុដែលត្រូវបានជំនួយគ្រប់គ្រងពីបរទេសរាប់សិបស្ថានីយ៍ផ្សេងទៀតលោកពីនេះទៅទៀតកាសែតអង់គ្លេសភ្នំពេញប៉ុស្តិ៍ក៏ត្រូវបានបញ្ខំឲ្យដូរម្ចាស់ថ្មីក្រោមគំនិតពុនដារដែរដោយឡែកអតីតបុគ្គលិកវិទ្យុអាស៊ីសេរីភីរុបគឺលោកអួនឈិននិងលោកជាងសុធារិនត្រូវបានចាប់ខ្លួនកាលពីខែវិច្ឆិកាឆ្នាំ2017ដោយជាប់ប្រកាសពីបទផ្តល់ព័ត៌មានឲ្យរដ្ឋបរទេសក្នុងការកាប់រູບភៀបអាហារភេសហើយឃុំខ្លួនពួកគេអស់រយៈពេលប្រមាណ6 ឆ <Sess> ្នាំទើបមានការដោះលែងឲ្យអ្នកក្រៅខុមបណ្ដា asant ប៉ុន្តែសំណុំរឿងនេះនៅមិនទាន់បានបញ្ចប់នៅឡើយមកទល់នឹងបច្ចុប្បន្ននេះគណៈអតីតអ្នកកសែតទាំងពីររូបនេះធ្លាប់លើកឡើងថាការបន្តអូសបន្លាយសំណុំរឿងរបស់ពួកគេដោយគ្មានពេលបញ្ចប់នេះគឺជាការសងសឹកពីសំណាក់រដ្ឋាភិបាលនិងជាការយកពួកគេជាចំណាប់ខ្មាំងព្រោះតែពួកគេជាអតីតអ្នកកសែតដែលគ្រប់គ្រងដោយสหรัฐអាមេរិក